បាទបងបាទអញ្ចឹងពេលដែលបងសេរីភ្លេងបងពេលដែលលឺភ្លេងពួកមែននេះកន្លែងធំជាងគេបងអញ្ចឹងបើអត់លឺភ្លេងពេលបងនឹង music បងចុចឡើងចំណុច reverb ចំណុចទី5ហ្នឹងបង move gain ទី1អញ្ចឹង gain ទី1នេះខ្ញុំឲ្យដាក់តាដក6 dB បងខ្ញុំប្រើប៉ុណ្ណឹងរហូតណាបង កាលហ្នឹងមិនតម្លើងរំខាល់លើអីអាហ្នឹង តឡើងភ្លេងអាហ្នឹងយើង control ភ្លេងបងបងចេះវាជាប់លុកវាអត់លឺទេបងអត់លឺទេបាទហ្នឹងពាក់ព័ន្ធជាមួយនឹងភ្លេងអញ្ចឹងបងដាក់ដក4 dB មក ចុះបើយើងដាក់លើហ្នឹងបន្តិចមិនដែរ លើក៏បានដែរបងតែគាត់ថា អាហ្នឹងបើសំខាន់លើអីបើ00ហ្នឹង អាហ្នឹងយើង control ភ្លេងបងបើមានន័យថាបើបងចង់តម្លើងនេះអស់ឡើងទូរស័ព្ទអស់ក៏វាអត់ដាច់ដែរបើបងតម្លើងនេះអស់ទៀតតម្លើងនេះអស់វាបញ្ហាសាប់ថ្ងៃក្រោយពេលបងប្រើថ្ងៃមុខទៅវាអាចនឹងបែកក្រដាសសាប់ឬក៏អាចនឹងបញ្ហាអីក្រោយអញ្ចឹងណាបងព្រោះយើងបាក់អស់ពេកបង ណា អញ្ចឹង អញ្ចឹងយើងយកត្រឹម4ទេបាទ យកត្រឹម ដក 4 4 dB បងទេបងដក4 dB ហើយបងតម្លើងបណ្ដោយធំនេះក៏អស់ក៏បានដែរ ណា បាទហើយបងចង់ធ្ងន់ស្រាយស្រាយលើបង ណា បាទ អាហ្នឹងមូលផ្សេងវាអាហ្នឹងអត់អីទេ កាលណាយើង select ចូលចំណុចទី5បងអាចសេរីបាន gain bass mid ហើយនិង treble ណា បាទអញ្ចឹងបងសេរីបានអញ្ចឹងធ្ងន់ស្រាលបងលើនេះបានហើយ ណា អញ្ចឹងបើភាគច្រើនយើងប្រើ function ដើមក៏បានដែរគាត់តែយើងចង់រៀងធ្ងន់បងស្រឡាញ់ធ្ងន់បងបូកបន្តិចមកបូក3.6 dB មកហើយស្រួយបងយកធម្មតាទៅ 00ហ្នឹង 00ហ្នឹង mid 00ដូចគ្នា ណា នឹង function ដើមហ៎បង បាទ បាទនៅពេលបងជាមួយនឹងយើងច្រៀងយើង select ចូល channel ទី1យើងតម្លើងត្រឹម22ឬក៏24 dB បង ណា បាទហើយ bass នេះបងដកខ្លះបងដកត្រឹមដក5.4នេះទៅបើយើងតម្លើង0 0វាយើងធ្ងន់ពេកនិយាយទៅវាយើងធ្ងន់ពេកណាចឹងអត់សូវបរុះហ្នឹងហើយ mid នេះបងអាចតម្លើង1.8បានឬក៏0 0បានតែបើ យកខ្នាតមកនេះបណ្ដោយទៅ បាទហើយ treble បងប្រើ7.2ស្រួយហ៎បងស្រួយស្រួយហើយ reverb បងប្រើ16ដក16ណា ចា channel 2 channel 3ណានៃនេះ ចឹងមានតែប៉ុណ្្នឹងឯងបង ចានេះមិនវិញអានេះ ហ្នឹង channel ហ្នឹងម៉ៃបងដោតដល់3ដោតមួយណាក៏បានដែរបងបាទដោត3បើទីឥឡូវបងដោតចូល channel ទីសុំឥឡូវបងដោតចូល channel ទី2តែយើងមកមូល gain ទី1ដែរ អឺណា យើងមូល gain ទី1ដែរបើ ចាហ្នឹង បានលឺ channel ទី2បងដល់ channel ទី3ទៅមូល gain ទី3ដែរបងចុចឲ្យបងមូល gain ទី3ទី1 អូអាបតងនេះចុចបានណា ចុចបងចុចបានបងចុចបានដល់ទីឥឡូវទៅបងដល់ទី2អញ្ចឹងបងចុចទី2ហើយបងមកមូល gain សេរីដូចអាមិញអាទី1 បាទ មិញ បាទ ទៅ យក20សិន ណា យក20សិនបាទហើយចាំបងចូល channel ទី1វិញបងសេរី bass សេរី bass បានណាបងធ្ងន់ស្រាលបានអញ្ចឹងណាអញ្ចឹងបើយកល្អយើងប្រើតែមួយមួយទៅ channel មួយទៅគេចូលតែប្រើតែ channel មួយបងបាទអានេះរុន line នេះអត់ចាំបាច់ប្រើច្រើននេះដល់តែរុនហ្នឹងហើយតែពេលនេះស្រីអត់កើតទេស្រីអត់ឡើងទេតែបានទៅលើនេះហើយនឹង menu ធំ main ធំនេះប៉ុណ្ណឹងបាទចឹងហើយខ្ញុំឲ្យបងបើកឲ្យបងបើកត្រឹមតែ4ឬក៏6ទេឬក៏2ទេប៉ុណ្ណឹងទៅបានតែបើជាធម្មតាឲ្យប្រើ4ប្រើ4ទៅបងចាក់ភ្លេងបើកអស់ក៏វាអត់បញ្ហាកដាស់សាប់ដែរ អានេះយូអានេះខ្លាចសាកស្មបានទេមិនទេ USB បង USB បងអាចសាកបាន អត់មានដោតបត់ចម្រៀងចូលតាមហ្នឹងទេ ដាក់បទចម្រៀងដោតវាកុំប្រើហ្នឹងល្អជាងមកមេរោគច្រើនជាមួយនឹង USB ប្រភេទពួកនេះមានខួរក្បាលវាបងបាទប្រព័ន្ធ system តម្លើង version នេះនៅលើនេះទាំងអស់ហើយនឹងឡើយសាប់តទៅសាប់បងត ប៉ុន្តែបើដោតបត់ចម្រៀងក៏បានដែរលឺដែរអញ្ចឹង ដល់បទចម្រៀងដោតបានបងតែប្រភេទជើងគេ recommend អត់ឲ្យបានទេបងបានតែសាក់ថ្មទូរស័ព្ទ ណា បាទសានពេលដែលយើងអត់ថ្មអញ្ចឹងណាបងហើយនឹងខាងលើនេះបងយក26 26ហើយ effect នេះបងតាមបងស្រឡាញ់រលកសំឡេងទេចាំបើជាធម្មតាខ្ញុំឲ្យប្រើ20ដែរ26 ចាហ្នឹងបើលើសវាមិនដែរ លើសទៅរលកកាន់តែខ្លាំងបើសម្រាប់អ្នកបងបងដែលគាត់អត់សូវចេះច្រៀងរលកខ្លាំងដើម្បីជំនួយឲ្យគាត់ច្រៀងទៅវានឹងធូរអញ្ចឹងណាបងតែបើអ្នកចេះច្រៀងគេអត់សូវប្រើខ្លាំងទេប្រើមុំមុំហើយនៅពាក់ព័ន្ធមួយ music នេះយើងអត់ប្រើទេដោយសារដុំនេះមាន Bluetooth ដែរ។ អញ្ចឹងឥឡូវដល់ពេលយើងភ្ជាប់មួយណាភ្ជាប់មួយអានេះ ជាប់ គឺ ជាប់ ភ្ជាប់មួយនេះ Bluetooth ជាមួយនឹង bass ធម្មតាទេ អញ្ចឹង បាទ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  អត់ភ្ជាប់មួយនេះទេ បាទហើយពាក់ព័ន្ធជាមួយរបៀបជាប់ Bluetooth ពេលដែលបងបងធំតិចក៏បានដែរបងត្រេកលើអីមួយបងមូលទៅរត់ setting ហ្នឹងក៏ select មកហើយបងនេះដាក់ BT Bluetooth បងអញ្ចឹង connect ឯបងបង search មកទៅ search តាម បាទមួយទៀតពាក់ព័ន្ធជាមួយនឹង reset reset បងត្រូវដូចគ្នាបងមួ setting ដូចគ្នាពេលដែលបងសេរីខុសអញ្ចឹងឬក៏បងពេលខ្លះបងសេរីច្រើនវាជាប់ lock ជាប់ lock ឲ្យភ្លេងលឺទេបងអញ្ចឹងយើង start វាមកចុចយកហើយយើងអូសក្នុងក្រោមមក Factory reset បាទ select ហ្នឹងហើយ select មួយទៀតមកលុបភ្លើងទាំង4 channel ដាច់ទាំងអស់ វា clear បាទដាច់ទាំងអស់ clear setting គេមក ចុះវាប៉ុណ្ណឹងបងអស់។